បារាំងចាត់ទុកជនជាតិយូណានមថាជាពូជសាសន៍មួយឆ្លាតនិងឧស្សាហ៍ហើយចាត់ទុកជនជាតិខ្មែរថាល្ងង់និងខ្ជិលរហូតដល់មានពាក្យនិយាយលេងសើចថាជនជាតិយួនប្រឹងប្រែងដាំស្រូវឯដោះជនជាតិខ្មែរអង្គុយសម្លឹងមើលស្រូវដោះជនជាតិឡាវដេករំភើយស្ដាប់ស្រូវដោះដូចគេចឹងដែរនៅក្នុងសៀវភៅមួយក្រុមចំណងជើងថា Friend Indochina ចេញផ្សាយនៅឆ្នាំ1937អ្នកនិពន្ធអាមេរិកាំង Virginia Thompson បានសរសេរអំពីជនជាតិខ្មែរនិងស្រុកខ្មែរក្រុមការទូតត្រារបស់បារាំងជាអាថាមើលទៅឃើញថាខុសគ្នាឆ្ងាយណាស់អតីតកាលរបស់ពូជសាសន៍ខ្មែរគឺជាសម័យកាលមួយសែនត្រចះត្រចង់បច្ចុប្បន្នកាលគឺជាស្ថានភាពមួយចម្លែកពូជសាសន៍មួយនេះគ្មានខ្វល់អ្វីនិងរំភើយមែនទែនរៀនតទៅអនាគតវិញពូជសាសន៍នេះអាចនឹងរលាយសូន្យសុងតែម្ដងVirginia Thompson រៀបរាប់បន្តទីថាខ្មែរនឹងមិនអាចពូកែដូចដូនតាសម័យអង្គររបស់ខ្លួនឡើយនៅលើវិស័យសិល្បៈនយោបាយនិងពុទ្ធចក្រខ្មែរអាចនឹងដាច់ពូជនៅចំពោះមុខការហូរជួលមកដល់ស្រុកខ្មែរយ៉ាងកគុកគគាក់របស់យួនអណ្ណាំ